បាទសូមជម្រាបសួរពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ដាវីតពេញលក់ឡានបាទហើយនេះដែរខ្ញុំបាទមាន Honda CR-V ឆ្នាំ97មួយគ្រឿងបាទពណ៌ប្រាក់ឡាននេះមុខក្រោយគឺអត់មានបុកមានប៉ាយទេបាទឆ្នាំគឺស្អាតតែម្ដងនេះបាទដែលមានស្លាកលេខភ្នំពេញបាទ 2C2952 បាទពូបងប្អូនពុកម៉ែពូមីងទាំងអស់គ្នាដែលកំពុងស្វែងរកឡានធូរថ្លៃឡានខ្ពស់បាទជាលក្ខណៈគ្រួសារបាទដែលមានឯកសារគ្រប់បាទអញ្ចឹងសូមទស្សនាការ review លម្អិតរបស់ខ្ញុំបាទនៃឡាន Honda CR-V 97ពណ៌ប្រាក់នេះបាទខ្ញុំស្មើស្អាតល្អណាស់បាទចំពោះឯកសារពុនផ្លូវរួចឈៀករួចបាទគ្រប់ទាំងអស់តែម្ដងបាទបងប្អូនបានទស្សនាលម្អិតមកជុំហើយបាទទឹកថ្នាំសាច់ដៃគឺស្អាតបាទអត់មានកលិបកលានបាក់បែកអីទេបាទកលាកង់ណាទាំង4ទាំង5គ្រាប់ទៀតរួមនឹងកង់គូគឺនៅស្អាតនឹងគួរសមបាទតំបូបាទមានការលេងពណ៌ក្រត់បាទលោកកលៀតវានៅគួរសមហើយស្អាតមានធ្លាប់បុកធ្លាប់អីទេវាគៀប៉ះអីបាទលំអិតទៅលើជើងក្រោមជូនបងប្អូនទស្សនាគឺតែជិះអត់មានលន់មិនមានអីទេបាទណែនល្អណាស់ឡាននេះបាទម៉ាស៊ីនត្រជាក់អីជាក់ល្អទៀតបាទឡានអត់កប់តបាទហុងណាពេញចំតែម្ដងបាទសឹកដែកមិនថាក្លុកកលិតទៅលើទ្វាទាំង4គឺអត់មានច្រេះអត់មានអីទេបាទdài này đóបាទខ្ញុំបាន review លម្អិតសពគ្រប់លៀតដល់ចឹងអត់មានការលំបាកចំពោះពូមីងពុកម៉ែបាទខ្លាចមកមើលឡានដល់មិនបានទស្សនាវីដេអូមុនអីបាទអញ្ចឹងបងប្អូនមិនប្រើរយៈពេលយូរមកដល់ទៅផលិតយូរទេព្រោះបានមើលបាន 70-80% នៃការ review ឡាយលម្អិតរបស់ខ្ញុំបានហើយបាទខាងក្នុងនេះពណ៌កម្ៅបាទស្អីបាទសោអីក៏មានតេឡេរួចដែរបាទប្រព័ន្ធភ្លើងនៅអែនអស់បាទចំពោះ
ปูម៉ាស៊ីនហ្នឹងគាត់ម៉ាំងឆុលហ្មងឡាននេះបាទបាទហ្នឹងបាទជាន់សម្លេងនឹងមូលណែនល្អបាទចំពោះទៅឯម៉ាស៊ីនត្រជាក់វិញក៏ត្រជាក់ល្អដែរមញ៉េ CD វិទ្យុនៅដាទាំងអស់បាទCR-V គឺពលាយណាបាទគឺថាជីបាំងគ្នាច្រើនបាទដាក់មកគ្រួសារអំបាយវ៉ាន់ទៅក្រោយនេះទៀតបាទពលាយមែនទែនបាទឥឡូវសូមបងប្អូនទស្សនាមើលម៉ាស៊ីនម្ដងណាបាទម៉ាស៊ីននេះបញ្ឆេះហើយអត់មានញ័រញាក់អីទេមិនបាទមកអស់កម្លាំងស្បដាក់ទៅបុកបាក់ទីនេះបាទខ្ញុំមកធ្វើការ review លម្អិតបាន70-80% ជួយមកបងប្អូនទស្សនាហើយបាទបងប្អូនទាំងនៅខេត្តបាទជិតឆ្ងាយពូមីងអ៊ំប្រុសអ៊ំស្រីបងប្អូននិងស្រីបាទមានចំណាប់អារម្មណ៍ទៅលើ CR-V ឆ្នាំ97ពណ៌ទឹកប្រាក់នេះបាទសូមចំណែកចំណុំមកខ្ញុំមកផ្ទាល់លេខទូរស័ព្ទទាំង3,000ហើយនឹងតម្លៃខ្ញុំបានសរសេរក្រោមវីដេអូនេះរួចហើយបាទទីតាំងគឺនៅបូរីទីទឹកថ្មីបាទកំដុល3បាទមានឡានផ្សេងទៀតសម្រាប់ពូមីងពុកម៉ែបងប្អូនទស្សនាបាទដូចជាបាទនេះបន្លែហែមមកហែមឆ្នាំ95ពណ៌ទឹកមាសបាទហើយឆ្នាំ95ពណ៌ទឹកមាសបាទយូវីមកជុំពួកឯកសារមានគ្រប់ទាំងអស់ហ្នឹងណាពុំផ្លូវបាទពណ៌សនេះបាទគឺអ្នកស្ដេចបាទសេ240បាទភ្នំពេញ12W 5736បាទឡើងដល់ប្រព័ន្ធចំណេញអបសិនចំណេញខាងក្នុងក្រៅអីបាទហើយដែរបាទគឺគោលឡា DX បាទឆ្នាំ94ពណ៌ខៀវបាទនឹង CR-V ខ្មៅបាទចឹងខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានទស្សនាការ review ឡើងលម្អិតតម្លៃឡានមកទឹកគ្រប់ប្រភេទពី channel ខ្ញុំបានដែលវិទិញឡានបាទអរគុណច្រើនសូមបញ្ចប់ត្រឹមនេះសូមជម្រាបលាបាទ